សួស្តីប្រិមត្តជាទីមេត្រីអនស៊ីឆ្នល់បានវិលមកជួបប្រិមត្តសាជាថ្មីទៀតហើយជាមួយនឹងព័ត៌មានក្រៅក្រៅដែលព័ត៌មាននេះលើកឡើងពីសម្តេចតេជោនាយករដ្ឋមន្ត្រីនៃកម្ពុជាបានអំពាវនាវឲ្យកម្មករខ្មែរដែលត្រូវធ្វើការនៅប្រទេសថៃទាំងស្របច្បាប់និងមិនស្របច្បាប់សូមកុំឲ្យព្រួយបារម្ភខ្លាំងពេកខណៈដែលថៃ បានប្រកាសថាថ្ងៃនេះមានអ្នកស្លាប់ដោយសារតែកូវីដ-19ចំនួន533នាក់ឆ្លងថ្មីចំនួន5535រយសាមសិបបីនាក់យោងតាមប្រសាសន៍ដ៏ខ្វង់ខ្ពស់របស់សម្តេចនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងឱកាសនៃការថ្លែងសារប្រាប់ដល់ជនរួមជាតិស្តីពីស្ថានភាពជំងឺកូវីដ-19នៅថ្ងៃទី1ខែកក្កដាឆ្នាំ2021នេះពីគេហដ្ឋានរបស់សម្តេចស្ថិតនៅក្នុងក្រុងតាក់ម៉ៅកន្លងទៅសម្តេចតេជោហ៊ុនសែនបានអំពាវនាវដល់បងប្អូនកម្មករដែលត្រូវ
ចំពោះភៀគីថៃបានសហការជាមួយក្រសួងការបរទេសកម្ពុជារួចរាល់ហើយចំពោះកម្មករខ្មែរដែលធ្វើការមិនស្របច្បាប់ ភៀគីថៃនឹងចោះទៅរកពិនិត្យចោះឈ្មោះកម្មករដែលមិនស្របច្បាប់នេះមកជាស្របច្បាប់វិញខណៈពេលដែលសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងប្រាប់ពលរដ្ឋដែលចំណាក់ស្រុកទៅធ្វើការនៅក្នុងប្រទេសថៃសូមកុំឲ្យមានការព្រួយបារម្ភនោះស្រាប់តែថៃបានប្រកាសរបាយការណ៍របស់ខ្លួនថាថ្ងៃនេះ មានអ្នកស្លាប់ដោយសារតែកូវីដ-19 ចំនួន 52នាក់និងឆ្លងថ្មីចំនួន 5533នាក់មជ្ឈមណ្ឌលគ្រប់គ្រងជំងឺកូវីដ-19របស់ប្រទេសថៃហៅកាត់ថា CCAA នៅថ្ងៃប្រហស្សទី1ខែកក្កដាឆ្នាំ2021នេះបានរាយការណ៍ពីការរកឃើញករណីឆ្លងថ្មីនៃវីរុសកូវីដ-19ចំនួន 5533ករណីបន្ថែមទៀតនៅក្នុងរយៈពេល 24ម៉ោងចុងក្រោយនេះ នេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានថៃដនេសិនមជ្ឈមណ្ឌល CCAA បានគូសបញ្ជាក់ប្រាប់ថានៅក្នុងចំណោមករណីឆ្លងថ្មីខាងលើនេះមាន 5406 ករណីត្រូវបានរកឃើញទៅលើប្រជាជនទូទៅខណៈ 127 ករណីផ្សេងទៀតត្រូវបានរកឃើញទៅលើអ្នកទោសនៅក្នុងពន្ធនាគារ មជ្ឈមណ្ឌល CCSA បានគូសបញ្ជាក់ប្រាប់បន្ថែមថាក្រៅពីការរកឃើញករណីឆ្លងថ្មីខាងលើនេះអ្នកជំងឺចំនួន 57 នាក់បន្ថែមទៀតក៏ត្រូវបានរាយការណ៍ថាបានស្លាប់ផងដែរនៅក្នុងរយៈពេល 24 ម៉ោងចុងក្រោយដូចគ្នាហើយអ្នកជំងឺចំនួន 3223 នាក់ទើបតែត្រូវបានអនុញ្ញាតឲ្យចាកចេញពីមន្ទីរពេទ្យក្រោយជាសះស្បើយគួរបញ្ជាក់ផងដែរថា គិតចាប់តាំងពីជំងឺ COVID-19 បានឆ្លងរីករាលដាលចូលជាលើកដំបូងកាលពីដើមឆ្នាំ 2020 រហូតដល់ពេលបច្ចុប្បន្ននេះប្រទេសថៃបានកត់ត្រានៅករណីឆ្លងថ្មីនៃវីរុស COVID-19 សរុបនៅទូទាំងប្រទេសមានចំនួន 64834 ករណីនៅក្នុងនោះមានអ្នកស្លាប់ចំនួន 2080 នាក់ និងអ្នកជាសះស្បើយមានចំនួន 21702 នាក់ប្រិមត្តជាទីមេត្រីព័ត៌មានមួយនេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមត្តដែលបានស្នើដំណតាមដានជាមួយ NC Channel ដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗសូមប្រិមត្តចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា